កុំប្រមាទជីវិតយើងម្នាក់ម្នាក់មិនទៀងទាត់ទេអាចផ្លាស់ប្ដូរប្រែប្រួលពេលណាក៏បានអ្នកអាចជួបគ្រោះថ្នាក់ឬធ្លាក់ខ្លួនឈឺឬត្រូវបាត់បង់ជីវិតដោយហេតុណាមួយក៏ថាបាននិយាយនេះមិនមែនឲ្យភ័យទេតែត្រូវតែមានស្មារតីកុំធ្វេសប្រហែសឡើយកុំគិតថានៅក្មេងឬចាំពេលនេះចាំពេលនោះទើបធ្វើបុណ្យឡើយប្រយ័ត្នស្លាប់ទៅទាំងដែលមិនបានធ្វើបុណ្យអ្វីសោះទាន់មានពេលត្រូវប្រឹងសាងល្អឲ្យហើយក្នុងថ្ងៃនេះកុំចាំថ្ងៃស្អែកបើមានពុកម៉ែត្រូវមើលថែគាត់ឲ្យអស់ពីចិត្តពីថ្លើមបើនៅក្មេងត្រូវប្រឹងប្រែងស្វែងរកវិជ្ជាដាក់ខ្លួនពេលមានសុខភាពល្អត្រូវសន្សំទ្រព្យផងសន្សំបុណ្យផងចម្រើនបញ្ញាផងកុំភ្លេចខ្លួនកុំប្រមាទគ្រោះថ្នាក់មើលមិនឃើញទេហើយជីវិតមិនទៀងទាត់ឡើយមុននឹងស្លាប់យ៉ាងហោចណាស់ក៏បានសន្សំបុណ្យទុកខ្លះដែរកុំឲ្យទៅវិញទាំងដៃទៅទេពេលវេលារបស់អ្នកនៅលើផែនដីនេះមិនសូវសម្បូរឡើយត្រូវឆ្លៀតធ្វើល្អសន្សំកុសលសាងបញ្ញាទើបបានប្រសើរទាំងបច្ចុប្បន្ននិងអនាគតស្លាប់ទៅយកអ្វីទៅមិនបានទេត្រូវប្រឹងវិជ្ជសម្ពីបុណ្យឲ្យបានច្រើនជាងសម្ពីបាបទើបជីវិតបានប្រសើរខ្ពស់ខ្ពស់ក្នុងពេលអនាគត